Chà,ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបនឹងខ្ញុំម្ដងទៀតហើយចាថ្ងៃនេះខ្ញុំចង់ចែករំលែកពីរបៀបធ្វើឆៃប៉ូវផ្អែមដែលមានរសជាតិស្រួយដែលមានរសជាតិស្រួយផ្អែមឆ្ងាញ់ចាមុននឹងមើលពីរបៀបធ្វើជាគ្រឿងផ្សំសូមកុំភ្លេចជួយចុច like share subscribe trên YouTube និង follow Facebook page របស់ខ្ញុំអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំតទៅចាឥឡូវក៏មកកាត់ពេលយើងមើលពីរបៀបធ្វើគ្រឿងផ្សំរបស់គ្នាចាជាដំបូងយើងចាប់ផ្ដើមធ្វើការចាត់ឆៃថាវយើងចាឆៃថាវគឺចំនួន2គីឡូចាយើងចាត់សម្បកវាស្អាតបែបហ្នឹងមកចាំទៅយើងចាត់សម្បកវារហូតយើងចាប់ផ្ដើមធ្វើការលាងទឹកសម្អាតវាចាយើងលាងវាពី3ទឹកបែបហ្នឹងមកចាំទៅយើងលាងទឹកវាស្អាតរួចរាល់ហើយយកវាមកកាត់វាជាកង់ច្បាស់មកបែបហ្នឹងមកចាយើងកាត់វាកង់មកចាយើងកាត់វាជាផ្ទះបែបប៉ុណ្ណឹងមកទូចល្មមមកតាមការតមកយើងយកវាមកដាក់ជាមួយអំបិលចាអំបិលគឺខ្ញុំដាក់ចំនួន2ស្លាបព្រាបាយកន្លះទីខ្ញុំថែមកន្លះស្លាបព្រាក្រោយចាយើងយកដៃយើងកូរចុះកូរឡើងដើម្បីឲ្យវារលាយអំបិលចាដល់យើងកូរចុះកូរឡើងរហូតទុកវាដល់វារលាយចេញទៅយើងទុកវារយៈពេលប្រហែលជា5នាទីដើម្បីឲ្យវាចេញទឹកមកល្អចាទៅវាចេញទឹកហើយនេះយើងចាប់ផ្ដើមស្រង់វាចាហើយចាប់ផ្ដើមចេញទឹកហើយយើងចាប់ផ្ដើមស្រង់វាដាក់លើកញ្ឆេងមកយើងដាក់ហាលថ្ងៃចាយើងស្រង់វាដាក់លើកញ្ឆេងយើងទៅអំរៀបបែបហ្នឹងមកចាបើយើងដាក់លើកញ្ឆេងរួចហើយចាប់ផ្ដើមវាឲ្យវាស្ដើងទៅមកដើម្បីងាយស្រួលក្នុងការហាលទៅឆាប់ស្ងួតអញ្ចឹងយើងយកវាទៅដាក់ហាលថ្ងៃសិនមកចាហើយចំពោះហាលគឺខ្ញុំហាលចំនួន2ថ្ងៃផងដែរចាថ្ងៃទី1យើងបានហាលរួចហើយឥឡូវចូលថ្ងៃទី2ឥឡូវឆៃប៉ូវយើងគឺបានគ្រាបានប៉ុណ្ណឹងចាចំនួនថ្ងៃទី2យើងបានហាលរួចរាល់ហើយអញ្ចឹងបន្ទាប់ពីយើងហាលវាគ្រាបានប៉ុណ្ណាយើងទុកវាសិនមកយើងមកធ្វើការកន្លោស្ករយើងចាចំពោះស្ករហ្នឹងគឺខ្ញុំដាក់ចំនួន3ស្លាបព្រាបាយកន្លះយើងហ្នឹងចាស្ករស3ស្លាបព្រាបាយកន្លះយើងធ្វើការកូរវាចុះឡើងចាត្រង់កន្លែងយើងត្រូវធ្វើការបន្ថយភ្លើងឲ្យវានៅកម្រិតមធ្យមដើម្បីកុំឲ្យវាខ្លោចព្រោះយើងប្រើស្ករសអញ្ចឹងវាងាយនឹងខ្លោចយើងបន្ថយភ្លើងធ្វើការកូរចុះកូរឡើងហើយឥឡូវស្ករយើងចាប់ផ្ដើមឡើងកន្លែងក្រហមមកល្អបែបហ្នឹងហើយយើងចាប់ផ្ដើមធ្វើការចាក់ទឹកសយើងចូលបន្តិចមកចាដល់យើងធ្វើការកូរវាបន្តិចដើម្បីវាលាយស្ករមកល្អចាហើយយើងទុកវាទឹកវាមកល្មមបែបហ្នឹងមកកុំឲ្យវាខាប់ពេកកុំឲ្យវាពេលល្មមបែបហ្នឹងចាហើយទុកវាត្រជាក់សិនតមកចាប់ផ្ដើមដាក់វាចូលតពីទឹកស្ករយើងត្រជាក់ហើយយើងចាក់ឆៃថាវយើងចូលធ្វើការកូរចុះកូរឡើងវាបែបហ្នឹងមកចាបន្ទាប់ពីយើងកូរចុះកូរឡើងរួចរាល់ហើយយើងចាប់ផ្ដើមដាក់ប៊ីចេងបន្តិចផងដែរចាយើងដាក់ប៊ីចេងចូលមកហើយយើងដាក់ប៊ីចេងចូលធ្វើការកូរវាទៀតមកកូរចូលកូរឡើងហើយវាចូលជាតិបន្តិចមកហើយវាកូររចេញទឹកបែបហ្នឹងមកចាទៅចេញទឹកបែបហ្នឹងហើយយើងយកកតោជ័រមួយមកដើម្បីដាក់វាចូលមកចាយើងយកកតោជ័រយើងច្រកវាចូលមកចាបន្ទាប់ពីយើងច្រកវាចូលរួចរាល់ហើយយើងត្រូវទុកវារយៈពេល2ថ្ងៃសិនដើម្បីឲ្យវាចូលជាតិគ្នាបានល្អចាហើយយើងធ្វើការទុកវាសិនមកចាឥឡូវឆៃប៉ូវផ្អែមយើងបានទុករយៈប្រហែល2ថ្ងៃហើយយើងអាចធ្វើការហូបបានចាឥឡូវឆៃប៉ូវផ្អែមយើងបានធ្វើរួចរាល់ហើយបងប្អូនអាចសាករៀនធ្វើនៅផ្ទះបានវាងាយស្រួលមែនតើចាបើសិនជាមានសំណួរជាចំណងលេខអាចខមមិនខាងក្រោមវីដេអូនេះបានចាជាចុងក្រោយសូមគោរពជូនពរបងប្អូនសុខភាពល្អរស់ស៊ីមិនបានហើយសូមអសុខភាពក្នុងការធ្វើដំណើរទៅមុខផងដែរចាជាចុងក្រោយសូមអរគុណសម្រាប់ការតាមដានទស្សនានៅ Channel របស់ខ្ញុំសូមកុំភ្លេចជួយចុច Like Share Subscribe Channel YouTube និង Follow Facebook Page របស់ខ្ញុំអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំតចាជាចុងក្រោយសូមអរគុណសូមជម្រាបលា